ាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាស់ខណៈនេះផងដែរអ្នកខ្ញុំមានអត្ថបទព័ត៌មានថ្មីទៀតហើយចាស់ដែលមានចំណងជើងថាខ្លាចចាត់ក្រោយពីនាងភីមិនទទួលជាប្តីវិញពេលនេះនាយតាក់ស៊ីសូមស្នាក់នៅជាមួយនាយក្រូចថែមទាំងជូនពរភរិយានិងកូនយ៉ាងខ្លីថាមិនបាច់និយាយច្រើនក៏ប្រិយមិត្តអ្នកតាមដានបានជ្រាបរួចមកហើយជុំវិញរឿងរ៉ាវនាយតាក់ស៊ីនិងនាងភីមយ៉ាងណាមិញកាលពីថ្មីៗនេះបើយោងតាមដែលព័ត៌មានលេចឮថាអ្នកនាងភីមយកប្តីថ្មីនោះមានរៀងសង្ហានោះស្រីភីមបានឆាតមកខេ01និងបានសរសេរសារបញ្ជាក់ជូនបងប្អូនអ្នកសារព័ត៌មានដែលសរសេរថានាងភីមមានប្តីថ្មីហើយបានបោះបង់ប្តីតាក់ស៊ីចោលនោះស្រីភីមបានបញ្ជាក់ហើយបញ្ជាក់ទៀតម្នាក់នឹងជាប្អូនជីដូនមួយរបស់នាងទេហើយគេក៏មានគ្រួសាររួចហើយដែរសូមរំលឹកដែរថាតាក់ស៊ីត្រូវបានសហគមន៍សិល្បករខ្មែរបញ្ជូនទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យព្រះកុសុមៈក្រោយទទួលបានការព្យាបាលនិងថែទាំពីសំណាក់លោកគ្រូពេទ្យដែលមានជំនាញធ្វើឲ្យអន្តិតមានសុខភាពប្រសើរឡើងវិញហើយបាននិយាយឲ្យចំពេលនេះនាយតាក់ស៊ីសល់តែខោអាវមួយវ៉ាលីប៉ុណ្ណោះនាងភីមក៏មិនទទួលយកផ្ទះសំបែងក៏គ្មានលុយកាក់ក៏អត់ចំពោះព័ត៌មាននេះលោកតាក់ស៊ីបានប្រាប់ថាចំពោះការរស់នៅរបស់ខ្ញុំឥឡូវកំពុងស្ថិតនៅជាមួយនាយក្រូចគាត់យកមកចិញ្ចឹមសិនស្នាក់នៅជាមួយគាត់បណ្ដោះអាសន្នហើយបន្តមកទៀតខ្ញុំគិតថាយើងរកបានត្រនំនឹងយកម្ដាយយកមកចិញ្ចឹមវិញហើយនឹងមើលថែជំងឺរបស់គាត់គឺខ្ញុំនៅចិញ្ចឹមម្ដាយដែលគាត់មានជំងឺផងដោយឡែកចំពោះការចូលប្រឡូកក្នុងវិស័យសិល្បៈវិញនោះលោកតាវីទ័រក៏បានទទួលយកអន្តិតតាក់ស៊ីមកលេងកំប្លែងក្រុម CTN វិញដោយត្រូវសម្ដែងរួមជាមួយភរិយាដូចដើមនាយតាក់ស៊ីរៀបរាប់ទៀតថាចំពោះការសម្ដែងសិល្បៈកំប្លែងនៅពេលខ្ញុំចូល CTN វិញរឿងនឹងដូចដើមគឺយើងសម្ដែងជាគ្នាទៅចាប់ដៃគូជាមួយគ្នាហើយយើងរាប់អានជាបងប្អូននាយតាក់ស៊ីបានបន្តថាខ្ញុំជូនពរឲ្យគាត់ចាប់ដៃគ្នាចេះស្រឡាញ់គ្នាថែរក្សាគ្នានិងស្រឡាញ់កូនខ្ញុំដូចជាកូនរបស់គាត់ឲ្យគាត់ចម្រុងចម្រើនរហូតស្រឡាញ់គ្នាដល់ចាស់ព្រឹកចាស់ព្រេងគឺខ្ញុំជូនពរនឹងផុសចេញពីចិត្តតែម្ដងអត់មានថ្នាំងថ្នាក់ចិត្តទេចំពោះការចង់បានគូថ្មីដែរឬយ៉ាងណារឿងនឹងខ្ញុំអត់ទាន់គិតទេព្រោះត្រូវចិញ្ចឹមម្ដាយហើយនឹងមើលថែគាត់សិនចាចាហើយអត្ថបទព័ត៌មានដែលនឹងខ្ញុំជម្រាបជូននេះចាគឺមានតែប៉ុណ្្នឹងចាសូមអរគុណសូមជម្រាប